សូមស្វាគមន៍លោកអ្នកនាងកញ្ញាសូមអរគុណលោកអ្នករបានបានស្ដាប់កັບផ្សាយវិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះម៉ោង7 កម្មវិធីព័ត៌មានដោយពុនសុផុនសັບកងទ័ពមកឃៀវកម្ពុជាត្រូវបានបញ្ជូនដល់លំនៅឋានហើយដើម្បីរៀបចំពិធីបុណ្យតាមប្រពៃណីរដ្ឋមន្ត្រីក្រសួងបរិស្ថានលើកឡើងថាកម្ពុជាទទួលបានជោគជ័យលើកិច្ចការពារនិងអភិរក្សជីវៈចម្រុះលោកត្រាំតេអ៊ីស្រាអែលដើម្បីផ្ដល់សន្ទុះថ្មីដល់ការស្វែងរកសន្តិភាពរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនលោកដូណាល់ត្រាំលើកឡើងថាអ៊ីរ៉ង់គឺជាអ្នកបង្កនិងចិញ្ចឹមអសន្តិភ
ដំណើរការឃោសនាបោះឆ្នោតបីថ្ងៃមកនេះនៅមានភាពអវិជ្ជមានឡើយបាទតាមលោកហងពធាករណីប្តឹងផ្ដាល់គ្នាទៅវិញទៅមករបស់អ្នកឃោសនាឲ្យគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិនៅក្នុងឃុំព្រៃខ្លាស្រុកកណ្ដាលខេត្តតាកែវប្តឹងគ្នាទៅវិញទៅមកកំពុងរងចាំដំណោះស្រាយរបស់គជបនៅថ្នាក់ខេត្តបាទមិនសាច់ជាបណ្ដឹងនោះនឹងឡើងមកដោះស្រាយគ្នានៅគជបថ្នាក់រាជធានីសូមស្ដាប់ប្រសាសន៍របស់លោកហងពធាអ្នក
ទទួលបានព័ត៌មានវិជ្ជមានច្រើនបាទជាការពិតមានទីបណ្ដឹងមានបញ្ហាទឹកទុយដែរណាដូចជាការលួចហើយខិតតបានណាការបំលែងស្លាកទឹកទុយមែនទេណាព័ត៌មានដែរខាងកោជបតទទួលបានបាទលោកហងពុទ្ធិចុះករណីប៉ះនៀននៅខេត្តតាកែវក៏ដូចជាករណីឲ្យបីលីនោះតើខាងកោជបនឹងដោះស្រាយយ៉ាងម៉េចដែរករណីនៅខាងខេត្តតាកែវ คณะประชาชนพนังเตือนคณะสังกูชีสไทยอะไรนั่นคณะประชาชนพนังเตือนคณะประชาชนวิ่งไทยสนองบันดังนั้นแรงดอคณะกรรมการใช้ปากกาหรือจอมการประชาชนนั้นกำปองไปบอกได้นะให้บันไดไปมันสักเยอะๆนั่งแรงดอดอกจูบอทรงเป็นยังไงตาให้การในไปไปลีหรือก็การในเชี่ยเยอะเพราะฉะนั้นบันดังก็จูบอนั่งทุกการบันดังแต่ไปสมรักษา สับกองต่อหมุกเคียวกัมพูชีบุญเนี่ยตระบันเป็นจูนดาลมในทางเรียงเรียงพลุนหายดำใบเรียบจำปิธีบนสับตามประเพณีในประทังไงตีมาเพย์ปีอุสเพนีการตัวหนึ่งรวมกันสับประบอกกองต่อหมุกเคียวนักอากาศยานทานอันตรายจิตพนุเป็งการปียุบทังไงตีมาเพย์มวยอุสเพนุก็มีผ่องได้การโชว์รูมปีสำนักลุกในยุรัฐมนตรีฮุนเซนมนตรีจันคูรีรัฐบาลดำนางสถานทูตนังกรมกรุสาสับสับปีใส่จูนปอดำมิน แนะนำเปกระทรวงการปิจิตรบาลบัญชีแทนสับเตียนหมู่คิวกัมพูชีบนเนี้ยเติร์กบานดังแห่แต่ดาลมเนื้อแทนเดียงดินครวนการปิยุบมันหายนีขณะไปนี้กำปองเรียบจำเถอบนตามประไปไหนสัดขนงเรียนพรมปิ้งแคดไฟเรียงแคดสิงเรียบหนังแคดปูสัตจุ่มในไอโนเปิลบรรจุนสับแต่ดาลเกหะแทนเดียงดินครวนหายกรรมวิธีเติร์กบานเรียบจำล้างเชียร์ปิธีบาดศาสนาตามประไปในตุ่มเลียมตุ่มรับขมายนั่งมวยเทียดจิการเรียบจำตามใบปิธีการอยู่เทียโดยเมียนการจะรวม ปีกนักการเมืองการเรียบจำบนซับในกระทรวงการปิจิตรสมจุลเดชจุนแทดดำเนินหมอกดอนในสับประบอกกองกำลังบุกเขียวกัมพูชีทางบนรูปดารองการวิประแฮรบกรมุตเตียมในครองประเทศแอฟริกันดาการปียุบทั้งไงตีมาเพย์มวยแคอุสเพียเตยบันทวนล้างโดยเมียนการจะร่วมปีสำนักโลกในจุดร่มมันเตยหุ่นแสนมันเตยจวนกบุรัฐบาลดำเนินสถานตุนประจำในกัมพูชีนั่งกรมกรุสาสับ กล่าวปีปิธีศาสนาหนึ่งปิธีตุตุซับจิเพลกาดาวประมงรัฐบาลกัมพูชีปิธีดังแห่ซับกบาลฟื้นล้างดาออมดำนาดาวกำลังอาวุธแทบจิจารเนี่ยหนึ่งกำลังนกบาลโชยิ้มตามเพลย์บรรดาขีนมันจำแต่ปนนกนงปิธีตุตุซับก็มีการเดือดจำจิกบุญตรายตัวดาวกระทรวงการปิชิตดำใบปดาวเกิดอยู่หอยสะซ้ำเตือนการแหลบบ้องรบกองจอกนกบาปหัดจิตมิติพุ่มนกบาปหัดไทยดาซาสันติเพียบจมูกอังกาสหประชาชาติในครองประเทศได้กำปองมือสังกริมยังแน่ก็ได้ว่า ตมีนโลกในยุโรปมันเตือนแสนการปียุบทั้งไงที่มาเพย์มวยแข่งอุสเพียมันบ้านทลายสาไว้ไล่โนเปิลกรุบวิญญาณแค้นสับมันไตรขมายแต่งบนรูปก็ปันตายโลกบานจูบแต่ดันไล่จมวันกรมกรุษาสับมันเปิดได้จนฮอดดักสับหมอกดอนโซมลุมดักจุนแทตีหินหมวกคิวกัมพูชีบนรูปได้บานแปะลิจิวัตเนอร์ขนมประเทศแอฟริกันดาขนมเปิดบังเป็นเปสแกกัมจมวยองกาสหประเทศชาติการปียุบทั้งไงที่ปรางใบแข่งอุสเพียขนมโนรูมีหลกปลบาลไออัมซ้ำบกกระลักบากบ่บุลเด็กเสียอันดุสในไตรซีนอรันจมวย
ជាមួយលោកប៉ែតអគ្គនាយកមជ្ឈមណ្ឌលជាតិគ្រប់គ្រងកងកម្លាំងរក្សាសន្តិភាពលោកសាមសវណ្ណីបានថ្លែងទៅកាន់អ្នកសារព័ត៌មានមុនពេលសមមកដល់ថាក្នុងរយៈពេល11ឆ្នាំដែលកម្ពុជាបានបញ្ជូនកងកម្លាំងរក្សាសន្តិភាពចេញទៅបរទេសនេះគឺជាលើកទី1ហើយដែលកងកម្លាំងកម្ពុជាទទួលរងការវាយប្រហារលោកបានកោតទោសនឹងចាត់ទុកថាការវាយប្រហារនេះគឺជាអំពើប្រល័យពូជសាសន៍ចំណែកថាវិការសំណងពីអង្គការសហប្រជាជាតិដែលមានចំនួនប្រមាណជា 70,000 ดอลลาร์สหรัฐอเมริกาត្រូវបានអគ្គនាយកមជ្ឈមណ្ឌលគ្រប់គ្រងកងកម្លាំងរក្សាសន្តិភាពបញ្ជាក់ថាថាវិការនេះអាចទទួលបានក្នុងរយៈពេល 1ឆ្នាំទៀតឬក៏អាចលឿនជាងនេះហើយក្រៅពីសំណងរបស់អង្គការសហប្រជាជាតិរដ្ឋាភិបាលក៏មានរបបគោលនយោបាយផ្សេងទៀតសម្រាប់ជនរងគ្រោះផងដែរ ស្ពានអណ្ដែតទឹកដែលជាសំណង់ដែលសង់កាត់កសិណប្រាសាទអង្គរវត្តគ្រោងនឹងដាក់សម្ពោធជាផ្លូវការនៅថ្ងៃទី 23/5/2016នេះពិធីនេះនឹងមានការចូលរួមពីលោកស្រីភឿងសកណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងជាប្រធានអញ្ញាធិការអប្សរាយោងតាមសេចក្តីប្រកាសរបស់អញ្ញាធិការអប្សរាស្ពានអណ្ដែតទឹកដែលមានទទឹង 10ម៉ែត្រនិងបណ្ដោយ 220ម៉ែត្រត្រូវបានសាងសង់តាំងតែពីថ្ងៃទី 28ខែវិច្ឆិកាឆ្នាំ2016នោះនឹងជំនួសស្ពានហាលខាងលិចមុខប្រាសាទអង្គរវត្តដែលនឹងផ្អាកលែងឲ្យភ្ញៀវទេសចរឆ្លងកាត់ទាំងស្រុងនៅក្នុងអំឡុងពេលដែលស្ពាននេះកំពុងតែដំណើរការជួសជុលដោយសកលវិទ្យាល័យសូហ្វីយ៉ានៃប្រទេសជប៉ុនអញ្ញាធិការអប្សរាបន្តថាការផ្អាកលែងឲ្យភ្ញៀវទេសចរឆ្លងកាត់គឺដើម្បីជៀសវាងគ្រោះថ្នាក់និងទុកលទ្ធភាពឲ្យក្រុមការងារជួសជុលស្ពានហាលនេះឲ្យបានល្អប្រសើរស្ពានបណ្ដែតទឹកនេះស
ដែលបានអះអាងនៅថ្ងៃនេះថាកម្ពុជាទទួលបាននូវជោគជ័យលើកិច្ចការពារនិងអភិរក្សជីវៈចម្រុះនោះបបែកលើការពង្រីកលើផ្ទៃដីតំបន់ការពារធម្មជាតិដែលបានកើនឡើងរហូតដល់ទៅ7.5លានហិកតាស្មើនឹង 6.5%ក្រោមប្រធានបទជីវៈចម្រុះនិងទេសចរប្រកបដោយនិរន្តរភាពសូមស្ដាប់បាទសំណាំដោយផ្អែកទៅលើការកែតម្រង់លើវិស័យបរិស្ថានក្នុងរយៈពេល ក្នុងកិច្ចប្រជុំកម្ពុជាលើកទី10ដែលប្រព្រឹត្តទៅនៅឯប្រទេសជប៉ុននេះបើតាមការលើកឡើងរបស់លោករដ្ឋមន្ត្រីនៅក្នុងទិវាជីវៈចម្រុះអន្តរជាតិថ្ងៃទី22ឆ្នាំ2017ដែលបានប្រារព្ធធ្វើឡើងនៅក្នុងទីក្រុងភ្នំពេញនាថ្ងៃទី22ឧសភានេះ បាទតាមលោករដ្ឋមន្ត្រីភាពជោគជ័យរហូតមកទល់នឹងពេលនេះគឺអាស្រ័យដោយមានកិច្ចខិតខំប្រឹងប្រែងនិងការលះបង់ខ្ពស់របស់មន្ត្រីទាំងអស់ក្នុងស្មារតីទទួលខុសត្រូវខ្ពស់លោករដ្ឋមន្ត្រីបានហៅផែនការនយោបាយទៅសាសដែលក្រសួងបានដាក់ឲ្យអនុវត្តនាពេលបច្ចុប្បន្ននេះថាបានឆ្លុះបញ្ចាំងឲ្យឃើញច្បាស់ពីជំហររបស់រដ្ឋាភិបាលកម្ពុជានៅក្នុងការគ្រប់គ្រងធនធានធម្មជាតិសម្រាប់ការអភិវឌ្ឍប្រកបដោយចីរភាពហើយដែលគោលការណ
ដែលបានចុះហត្ថលេខាទីមួយនៃកិច្ចសន្យាជាមួយអង្គការសហប្រជាជាតិបានកំណត់ចុះថ្ងៃទី21ឧសភាដើម្បីប្រារព្ធទិវាជីវៈចម្រុះអន្តរជាតិប្រចាំឆ្នាំ2017ក្រោមប្រធានបទជីវៈចម្រុះនិងទេសចរប្រកបដោយនិរន្តរភាពសម្រាប់កម្ពុជាដើម្បីអបអរសាទរទិវាជីវៈចម្រុះនេះក្រសួងបរិស្ថានក្នុងនាមជាអគ្គលេខាធិការដ្ឋានក្រមប្រឹក្សាជាតិអភិវឌ្ឍប្រកបដោយចីរភាពនិងជាហត្ថលេខានៃអនុសញ្ញានេះក៏បានប្រារព្ធទិវានេះនៅរាជធានីភ
ដែលបានដាក់នយោបាយពីលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំបានអំពាវនាវឲ្យមានសន្តិភាពនិងយុទ្ធនាការប្រយុទ្ធប្រឆាំងភេរវនិយមសេចក្តីអំពាវនាវនេះបានធ្វើឡើងនៅចំពោះមុខថ្នាក់ដឹកនាំអារ៉ាប់និងអ៊ីស្លាមដែលរួមប្រជុំគ្នានៅក្នុងប្រទេសអារ៉ាប៊ីសាអូឌីតក្រោមភ្នែកច្រមុះរបស់លោកត្រាំយុទ្ធនាការប្រយុទ្ធប្រឆាំងនឹងភេរវនិយមត្រូវតែជាប្រធានបទអតិភិបនៃទំនាក់ទំនងរវាងអាមេរិកនិងពិភពអារ៉ាប់អ៊
ដែលបានបង្កឡើងដោយអ៊ីរ៉ង់នោះទេលោកត្រាំយល់ឃើញថាអ៊ីរ៉ង់គឺជាអ្នកបង្កនឹងចិញ្ចឹមអស្ថិរភាពនៅក្នុងតំបន់យើងស្ដាប់ប្រសាសន៍របស់លោកដូណាល់ត្រាំដែលជាការប្រែសម្រួលដោយគួយគន់ធារ៉ា From Lebanon to Iraq to Yemen Iran funds arms ពីប្រទេសលីបង់រហូតដល់ប្រទេសអ៊ីរ៉ាក់និងប្រទេសយេម៉ែនអ៊ីរ៉ង់ជាអ្នកចំណាយជាអ្នកបំពាក់អាវុធនិងជាអ្នកវឹកវឿនក្រុមភេរវៈជន ក្រុមរដ្ឋអាវុធលួចលាក់និងក្រុមជ្រុលនិយមដែលបង្កឲ្យមានភាពវឹកវរនិងបំផ្លិចបំផ្លាញនៅក្នុងតំបន់ទាំងមូលតាំងពីច្រើនទសវត្សរ៍កន្លងមកអ៊ីរ៉ង់ជាប្រទេសបង្កឲ្យមានជម្លោះសាសនានិងភាពតក់ស្លុតរបបអ៊ីរ៉ង់បាននិយាយជាចំហនៅទង្វើសម្លាប់រង្គៀលសន្យាកំទេចប្រទេសអ៊ីស្រាអែលការស្លាប់របស់អាមេរិក ព្រមទាំងភាពហិនហោចទ្រព្យសម្បត្តិរបស់ថ្នាក់ដឹកនាំនៃប្រទេសមួយចំនួនដែលកំពុងមានវត្តមាននៅក្នុងបន្ទុករជុំពេលនេះអ្នកដែលបានទទួលរងគ្រោះខ្លាំងជាងគេពីរបបអ៊ីរ៉ង់គឺប្រជាជនអ៊ីរ៉ង់អ៊ីរ៉ង់ជាប្រទេសដែលមានប្រវត្តិសាស្ត្រយូរលង់និងមានវប្បធម៌រុងរឿងក៏ប៉ុន្តែប្រជាជនអ៊ីរ៉ង់កំពុងរងទុក្ខវេទនាដោយសារថ្នាក់ដឹកនាំរបស់ខ្លួន And pray for the day when the Iranian people have a just and righteous government they so richly deserve. ជាងាកមកនិយាយពីសំណុំរឿងអ៊ីស្រាអែលនិងប៉ាឡេស្ទីនចំណែកលោកដូណាល់ត្រាំត្រូវបានបំពេញទស្សនកិច្ចលើកទី1នៅក្នុងប្រទេសអ៊ីស្រាអែលនិងដែនដីប៉ាឡេស្ទីនផងដែរលោកប្រធាននាយកដ្ឋបតីបានអញ្ជើញទៅដល់ទីក្រុងយេរូសាឡឹមក្រុងដាសាសិតរបស់សាសនាគ្រីស្ទជីវិតនិងអ៊ីស្លាមនៅថ្ងៃច័ន្ទទី22ឧសភានេះតានេះគឺជាឱកាសដែលគេនឹងបានដឹងអំពីជំហរច្បាស់លាស់របស់លោកប្រធាននាយកដ្ឋបតីអាមេរិកនៅក្នុងការដោ
ែលមានបាត់អន្តរកម្មពីអៀងសុកមិញចំណែកនៅក្នុងប្រទេសថៃក្របែកកម្លាំងខ្សោយមួយក្របបានផ្ទុះនៅក្នុងមន្ទីរពេទ្យយោធាមួយកណ្ដាលទីក្រុងបាងកកនៅថ្ងៃច័ន្ទនេះដែលបណ្ដាលឲ្យមានអ្នករងរបួសប្រមាណ20នាក់ហេតុការណ៍នេះបានកើតឡើងនៅថ្ងៃខួប3ឆ្នាំនៃការធ្វើរដ្ឋប្រហារយោធាទម្លាក់រដ្ឋាភិបាលស៊ីវិលនៃបណ្ដាដជួនព័ត៌មានទស្សនាប៉ូលីសជាន់ខ្ពស់ថៃមួយរូបបានថៃបញ្ជាក់ប្រាប់ដល់ក្រុមអ្នកកាសែតថាយោងតាមការស៊ើបអង្កេតលើកដំបូងក្របបែកបានផ្ទុះនៅបន្ទប់រួមចាំមួយរបស់មន្ទីរពេទ្យដែលពួកអ្នកជំងឺគ្រួសាររបស់ពួកយោធាក៏ដូចជាប្រជាជនស៊ីវិលកំពុងអង្គុយរង់ចាំទទួលវិច្ឆ័យបញ្ជាពីគ្រូពេទ្យប្រភពដដែលនេះបានបញ្ជាក់បន្ថែមទៀតថាការផ្ទុះក្របបែកនៅព្រឹកមិញបានបណ្ដាលឲ្យមានអ្នករងរបួសប្រមាណ20នាក់ចំណែកមន្ទីរពេទ្យយោធាថៃវិញបានបញ្ជាក់ប្រាប់ដែរថាមន្ទីរពេទ្យពុំបានធ្វើការដឹកជំនះអ្វីឡើយដោយហេតុការផ្ទុះនោះពុំសូវខ្លាំងគូបញ្ជាក់ថាឧបទ័យផ្ទុះក្របបែកនៅព្រឹកមិញនេះបានកើតមានឡើងនៅថ្ងៃខួប3ឆ្នាំនៃរដ្ឋប្រហារយោធាទម្លាក់រដ្ឋាភិបាលស៊ីវិលនៅក្នុងប្រទេសចាប់តាំងពីពេលនោះមកពួកយោធាថៃបានឡើងកាន់អំណាចដោយបានដាក់គំហិតយ៉ាងខ្លាំងក្លាលើសិទ្ធិសេរីភាពស៊ីវិលនិងបំបញ្ញត្តិប្រជាជនមិនឲ្យងើបប្រឆាំងនឹងពួកខ្លួនឡើយម្យ៉ាងទៀតការទូក្របបាយធុនខ្សោយបែបព្រឹកមិញនេះពុំមែនកម្រកើតមានឡើងនោះទេនៅក្នុងប្រទេសថៃជាអាចនៅក្នុងអំឡុងពេលដែលមានភាពបឹកហ្វូនយោបាយយ៉ាងខ្លាំងក្លាដូចជាការធ្វើបាតុកម្មជាច្រើននៅឆ្នាំ 2013-2014 នាមុនពេលរដ្ឋប្រហារហើយនៅពេលថ្មីៗនេះដែរក៏មានក្របបាយតូចមួយក្របបានផ្ទុះឡើងនៅចំពីមុខរោងល្ខោនជាតិមួយនៅទីក្រុងបាងកកតែពុំបានបណ្ដាលឲ្យមានអ្នករងគ្រោះឡើយក៏ប៉ុន្តែនៅដើមខែឧសភានេះប្រជាជនថៃប្រមាណជាង50នាក់ដែលក្នុងនោះក៏មានក្មេងៗដែរបានត្រូវរងរបួសនៅក្នុងការទូក្របបាយដែលបង្កប់នៅក្នុងរថយន្តមួយគ្រឿងនៅចំពីមុខហាងលក់ទំនិញដ៏ធំមួយក្នុងភូមិខាងត្បូងនៃប្រទេសថៃតំបន់ដែលធ្លាក់ក្នុងភាពអសន្តិសុខនិងការងើបបបោររបស់ក្រុមអ្នកទាមទារឯករាជ្យនិយមដែលសុទ្ធសឹងជាអ្នកកាន់សាសនាអ៊ីស្លាមវិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz
លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFP ច្បាប់តាទីនេះលោកអ្នកនាងនឹងបានស្ដាប់ដំបូងគឺជានាទីភ្ញៀវប្រចាំថ្ងៃរៀបចំជូនដោយសេចក្ដីសុភ័ក្រនៅថ្ងៃនេះសុភ័ក្របានជួបសម្ភាររលោកញឹកប៊ុនឆៃលោកលើកឡើងថាស្លាកណៈបកនយោបាយអចិន្ត្រៃយ៍គួរលើកនៅត្រឹមថ្នាក់ខេត្តដើម្បីកាត់បន្ថយការចាយបាក់ពួកនៅថ្នាក់មូលដ្ឋានក្រោយមកគឺជានាទីព្រឹត្តិការណ៍អន្តរជាតិប្
dương kết chiến ở tỷ phú mới sang nhượng bài ở bài trong phần sau này. Nhiều phần trăm thay. គណៈបកផ្នែករូបរួមជាតិបង្កើតឡើងនៅថ្ងៃទី3ខែកុម្ភៈឆ្នាំ2016បើទោះបីជាទៅតែបានបង្កើតឡើងបានជាង1ឆ្នាំតែប្រមុខបកផ្នែករូបរួមជាតិលោកញឹកប៊ុនឆៃដែលមានបទពិសោធន៍នៅក្នុងកិច្ចការនយោបាយជាច្រើនអាណត្តិមកហើយបានមើលឃើញយន្តការមួយដើម្បីកាត់បន្ថយការរើសអើងនិងចាយបពុនៅមូលដ្ឋានតាមរយៈការលើកស្នាក់ លើកស្លាកគណៈបកនយោបាយលោកញឹកប៊ុនឆៃស្នើថាការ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 លើកស្លាកគណៈបកនយោបាយលោកញឹកប៊ុ
ខ្ញុំបាទសូមស្វាគមន៍ដល់បទសម្ភាសន៍ដល់វិទ្យុបារាំងអន្តរជាតិ FE ហើយបានអញ្ជើញមកដល់បន្ទប់ផ្សាយវិទ្យុ FE ក្នុងនាមជាភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុយើងនៅថ្ងៃនេះអាដាមយុទ្ធនាការឃោសនាបោះឆ្នោតបានចាប់ផ្ដើមហើយពីថ្ងៃសៅរ៍ទី
ដែលទទួលបានលទ្ធផលល្អអីហ្នឹងឲ្យតែមានប្រជាប្រិយភាពទទួលបានការគ្រប់គ្រងការគ្រប់ឆ្លងពីប្រជាពលរដ្ឋគឺយើងខ្ញុំឲ្យចូលហើយសំខាន់បំផុតគណៈបកផ្នែករុករមជាតិខ្ញុំមានគោលនយោបាយមួយគឺលើកកម្ពស់ស្ត្រីនិងយុវជនឲ្យចូលរួមក្នុងការដឹកនាំគណៈបកក៏ដូចជាចូលរួមក្នុងការដឹកនាំរដ្ឋហើយចូលរួមរើខាងនយោបាយឲ្យបានច្រើនក្នុងបេក្ខភាពដែលយើងខ្ញុំដាក់7%ដល់8%ឃុំនេះគឺថាមានបេក្ខភាពសរុបដែល 1%
ដោយពីចំនួនសមាជិកសង្គមរៀននិយមទស្សវត្ស 60 ដែលប្រទេសយើងប្រកបទៅដោយសន្តិភាពសន្តិសុខហើយមានការអភិវឌ្ឍមានការរីចម្រើនដែលប្រជាពលរដ្ឋយើងរស់នៅដោយសុខសេមសានមានសិទ្ធិសេរីភាពគ្រប់គ្រាន់បាទហើយខ្ញុំជឿសម្ដួលចុងក្រោយលទ្ធផលនៃការបោះឆ្នោតជ្រើសរើសកម្ពុជាកម្ពុជាឆ្នាំ2017នេះតើគណៈបកផ្នែករួមរួមជាតិរំពឹងទុកយ៉ាងណាដែរ មកដល់ពេលនេះយើងខ្ញុំដាក់បេក្ខភាពបានតែ 786 ឃុំសង្កាត់ទេហើយមិនបានដាក់ពេញទាំងទូទាំងប្រទេស 1616 ឃុំទេដោយសារអីដោយសារទី1 718ឃុំសង្កាត់នេះជាឃុំសង្កាត់មួយដែលយើងខ្ញុំបានចងក្រងហៅថាសមាជិកអ្នកគ្រប់គ្រងនោះដែលបានឃើញថាអាចនឹងមានលទ្ធភាពឈានទៅដណ្ដើមបានក្រុមប្រឹក្សាម្នាក់ម្នាក់ដែរ ហើយចំណែកឃុំមួយចំនួនដែលសម្លេងយើងខ្ញុំវាទាបពេកយើងខ្ញុំអត់ដាក់ពេញភាពទេអញ្ចឹងក្នុង 718ឃុំសង្កាត់នេះយើងសង្កេតឃើញថាតាមសម្លេងដែលយើងបានរៀបចំនោះអាចយើងទទួលជាមេឃុំនោះបានមួយចំនួនបាទបានមួយចំនួនហើយអាចនឹងទទួលបានជាក្រុមប្រឹក្សានោះ មួយចំនួនដែរហើយលើកនេះយើងមានភាពងាយស្រួលត្រង់ថាបញ្ជីអ្នកបោះឆ្នោតដែលមានការចុះបញ្ជីថ្មីយើងមានសិទ្ធិមានរូបថតមានអីទាំងអស់វាងាយស្រួលក្នុងការដែលយើងត្រួតពិនិត្យមើលសមាជិកអ្នកគ្រប់គ្រងយើងថាតើយើងមានសមាជិកអ្នកគ្រប់គ្រងប្រមាណនៅក្នុងភូមិក្នុងឃុំដែលយើងបានដាក់ប្រតិភិយអញ្ចឹងផ្អែកលើចំណុចនេះយើងខ្ញុំមានសេចក្តីសង្ឃឹមថា យើងទទួលបានលទ្ធផលល្អជាងអ្វីដែលយើងខ្ញុំធ្លាប់ទទួលបានកាលពីមុនបាទដោយសារអរពេលខ្ញុំសូមអរគុណឯកឧត្តមជាថ្មីម្ដងទៀតដែលបានផ្ដល់បទសម្ភាសន៍ដល់វិទ្យុបារាំងអន្តរជាតិ RFI ខ្ញុំសូមបញ្ជាក់លោកអ្នកស្ដាប់ឡើងវិញថាឯកឧត្តមញឹកប៊ុនឆៃជាប្រធានគណៈបកផ្នែករួមរួមជាតិសូមអរគុណសូមជម្រាបលាឯកឧត្តមបាទសូមអរគុណកម្មវិធីនេះសហការឧបត្ថម្ភដោយ កេមប្រូប៊ីយោទិកជាផលិតផលធម្មជាតិ100%មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបាយបានសម្រានលក់ស្រួលនិងបំបាត់ការឈឺសន្លាក់កេមប្រូប៊ីយោទិកជាផលិតផល PPM និងคอมฟิเรลហើយចែកចាយដោយក្រុមហ៊ុន DKSH ផាកាហ្វេជាភោជនីយដ្ឋានបម្រើអាហារគ្មានជាតិប៊ីចេងដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នកស៊ីនវិនជូជាក្រុមហ៊ុនតែមួយគត់ដែលបានបង្ហាញពីភាពខុសគ្នា រវាងកាហ្វេគីមីនិងកាហ្វេធម្មជាតិសកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS សហគមន៍សេរីរៀងខ្មែរលក់បន្លែសេរីរៀងផ្លែឈើស្រស់ៗដែលគ្មានជាតិគីមីពុលសូមតាក់ទងលេខទូរស័ព្ទ0735២៩៩៣ឬ0125៣៣១០២៣៩នៅក្នុងនីតិប្រតិការអន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងនិយាយពីលោក Donald Trump ទៅកាន់អ៊ីស្រាអែលដើម្បីផ្តល់សន្ទុះថ្មីដល់ការស្វែងរកសន្តិភាពរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនជំនាញព័ត៌មាននេះយើងមានបារអន្តរការគុំពីអៀងសុកមិញជម្រាបសួរសុកមិញ សុកមិញលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំបានអញ្ជើញទៅដល់ទីក្រុងយេរូសាឡឹមក្រុងដ៏ស័ក្តិសិទ្ធិរបស់សាសនាគ្រីស្ទជាពិសេសហើយនឹងអ៊ីស្លាមនៅថ្ងៃច័ន្ទទី22ឧសភានេះនេះគឺជាទស្សនកិច្ចដែលគេរងចាំបំផុតនិងប្រកបដោយនិមិត្តរូបព្រមទាំងបានទទួលតាមដានយ៉ាងខ្លាំងពីសំណាក់អ្នកសង្កេតការណ៍នៅលើពិភពលោកផងដែរហើយអ្វីទៅសុកមិញ ចាប់ប្រធានាធិបតីអាមេរិកបានអញ្ជើញទៅដល់ទីក្រុងយេរូសាឡឹមហើយគឺក្រុងកំណើតនៃសាសនាបីគ្រីស្ទជីវិសនៅអ៊ីស្លាមហើយត្រូវបានគេចាត់ទុកថាជាទស្សនកិច្ចដ៏រសើបខ្លាំងនិងប្រកបទៅដោយខ្លឹមសារទៀតផងលើផ្នែកការទូតលោកត្រាំបានអះអាងយ៉ាងក្តែងក្តែងចង់ដោះស្រាយចំនួនដល់ចំណាស់ជាងគេនៅតំបន់ដើមបូព៌ាត្រូវចាប់ផ្ដើមបំពេញទស្សនកិច្ចដោយអញ្ជើញទៅវិហាររបស់សាសនាគ្រីស្ទបន្ទាប់មកលោកបន្តដំណើរប្រមា
đại căn ở nơi nút anh chơi từ lời Israel ban từ tôi xong thân đặc nuông
bệnh chú sẽ đợt nóm ở chung lục trăm tự buông xuống nơi trình chèm là bằng tạc xuống nụ đáy có bắn tay trợ bàn Amrit bà đề xét vì bước tí tăng mươi ní sập hoàn vì mình ảnh tình này nhiều bài khăn ná bên ní Israel và Palestine cùng bông tài chú lúc nìa sạp hóng bà sân tần đàm dô krong ở Jerusalem ní một thua chế tì krong riêng riêng khuôn ai bà sân bà Amrit prom ở thân đợt nóm Israel chung tớ nụ kê nâng ách bọ sài bán thá Amrit tự tùa sqoát bộ rần nạp hiếp đàn đấy thá trình chèm là bằng tạc xuống nụ cư chì rồi bọ Israel hỏi ให้เบื้องหนึ่งยามปีการบินที่เบื้องสะพานได้ลงเงินนี้ลูกตามหนึ่งจุดพิพิธสายจุ่มวยนนท์ลูกนิยมรัฐมนตรีอิสราเอลให้ในสายในไทยสายจุดจุ่มวยนนท์ประเทศอันยาโทษดันในปาเลสตินในสี่ยอดานิกไปนุ้มวยแพลตมุ่งนั่นตลอดมุ่งไทยสันตรกถาเป็นจับเทศนาเกย์ในที่กรงเยรูซาเล็มเวงบ้านนี้อันปีสามสิบสองคือจะกาคาเปียดอมาฮาเซน ปูตั้งมุมพอดโปรลิเชียงมวยมันเนี่ยตะวันดับบุ้งเรย์ให้เพลย์จีชันตร์บัดบรรทุกบุ้งอุ้ยทวีสันทากีสเตตนักกันเจาะแบบอาจมันอาจเอากรอบโปรแกรมบังก็มันทรูพอมกาคาเปียคลังหนึ่งรงจำคลังนี้ก็พรุ่งใต้โลกโดนนัดรำมันเจาะกบวนสะพานใต้แต่พัดลมพลัดจุ่มหอดฉุบไปใช่ตาพลัดประตูยังนาตะวินได้สองไหม ปีพุทธศักราช2500ทัดตั้งแต่ปีนี้จีไปกิจจนประเทศเนเธอร์แลนด์นาก็ดังได้หนึ่งยุ่งอย่างเช่นว่าถ้าโลกโดนนัดทรัมป์นี้มีจุ่มหัวความโตรกาเปียอิสราเอลครั้งหนึ่งในปีโจการลำนายจีประเทศเนเธอร์แลนด์จีเผยก้าลูกทรัมป์ก็บันจับดามซาปรูพยอนไร้หนึ่งเพียบอาซอนแต่เหลือปาเลสตินอัคนีอัลสังคมถ้าดำนัดสายส่งแต่เพียบตามระยะการบังการรับปีหรือยังอิสราเอลในปาเลสตินอรุณเลิกใบขณีนุเวียบบันรสับเตยอย่างช่างง่ายเหมือนแต่ก็ปัจจัยข้างอิสราเอลไปได้บัน ได้ออกอซาโตลูกทรัมป์ขนมสมัยจวบชนอประเทศเนเธอร์แลนด์อเมริกาคลังจึงเกย์หนึ่งในสมัยทางอาบันตอทัวอนานิกุมมาเกิดบ้านอย่างสลัดแต่เจ็ดในเลือดแดงในกรุ๊ปอนานิกุมในไอซีจอร์แดนดีตบปาเลสตินุก็กำปองแต่จับดามเคาะเจ็ดหนึ่งลูกทรัมป์เชื่อบรรดาบรรดาได้ประเทศโปรตุเกสอิสราเอลกันแต่จราจรนั้นเนี่ยอารัมท่านลูกทรัมป์หักด้วยเชียร์เลนเซอร์คอมโทรอิสราเอลคลังโดยจิลุมอนตินให้การเคาะเจ็ดนั้นสะพานมิ่งกันแต่คลังมันทันเตี้ยเตะต้นจนนังการูเ
ហើយបានធ្វើការសន្យាយ៉ាងមុតមមនៅក្នុងពេលឃោសនាក៏ប៉ុន្តែពេលនេះសភ័ណ្ឌលោកត្រាំហាក់ដូចជាប្តូរចិត្តបន្តិចវិញប្រឆ្លៃថាលោកមិនបានភ្លេចពាក្យសន្យាទាំងអស់នោះទេក៏ប៉ុន្តែត្រូវការលើកពេលសិនហើយមិនក្រងនឹងមិនធ្វើសេចក្តីប្រកាសអ្វីទាំងអស់តាក់ទងទៅនឹងការរុះរើស្ថានទូតនេះនៅក្នុងពេលបំពេញទស្សនកិច្ចនៅអ៊ីស្រាអែលថ្ងៃនេះលោកត្រាំទំនងជានឹងត្រូវពន្យល់ថាខ្លាចមាន ទូអំពើហ្សាសានៅតំបន់ដើមបូព៌ានិងខ្លាចបាត់បង់សំណាងក្នុងការស្វែងរកសន្តិភាពឲ្យជំនួសដល់ចំណាស់មួយនេះចា៎និយាយអញ្ចឹងសុកមិញនៅក្នុងដំណើរទស្សនកិច្ចនៅអ៊ីស្រាអែលនេះលោកត្រាំបានបង្ហាញក្តីសង្ឃឹមចង់ផ្ដល់សន្ទុះដល់ការស្វែងរកសន្តិភាពឲ្យអ៊ីស្រាអែលនិងប៉ាឡេស្ទីនតើរដ្ឋបាលលោកត្រាំមានផែនការយ៉ាងដូចម្ដេចខ្លះលោកត្រាំ ពិតជាបានសន្យារៀងរិច្នេះមែនហើយពិតជាមានសេចក្តីសង្ឃឹមមែនហើយធ្លាប់បានសន្យាថានឹងប្រឹងនៅអស់ពីសមត្ថភាពធ្វើយ៉ាងណានាំអ៊ីស្រាអែលនិងប៉ាឡេស្ទីនឲ្យបានស្គាល់សន្តិភាពលោកចង់ប្រែក្លាយបទពិសោធន៍ដែលជាអ្នកជំនួញឲ្យទៅជាអ្នកដឹកនាំរកឲ្យឃើញកិច្ចព្រមព្រៀងចុងក្រោយសម្រាប់បិទបញ្ចប់ជម្លោះដ៏ចំណាស់ជាងគេមួយនេះក៏ប៉ុន្តែធ្វើផាន់គ្មានគេគ្មានឃើញសញ្ញាអ្វីមួយដែលបង្ហើបប
ដែលបានចុះហត្ថលេខាជាមួយនឹងអាជ្ញាធរដែនដីប៉ាឡេស៊ីននៅទីក្រុងវ៉ាស៊ីនតោនកាលពីដើមខែលោកត្រាំក៏មិនបានបញ្ជាក់ដោយច្បាស់លាស់ថាអាមេរិករបស់លោកមានជំហរយ៉ាងណាចំពោះដំណោះស្រាយបង្កើតរដ្ឋទីដែលរដ្ឋបាលអាមេរិកមុនៗធ្លាប់តែប្រកាន់យកនោះទេតែនៅពេលនេះ ស្ថានភាពមានបានត្រឹមបកស្រាយពន្យល់ថាគេក៏មិនត្រូវរងចាំមើលផែនការសន្តិភាពអ៊ីស្រាអែលប៉ាឡេស្ទីននោះនៅពេលនេះបានឡើយពីព្រោះគេពន្យល់ថារដ្ឋាភិបាលរបស់លោកត្រាំទើបតែនឹងចូលកាន់តំណែងបានត្រឹមតែ4ខែប៉ុណ្ណោះដូច្នេះក៏ទំនងជានឹងគ្មានសេចក្តីប្រកាសអ្វីណាមួយច្បាស់លាស់ទាក់ទងនឹងផែនការសន្តិភាពអ៊ីស្រាអែលប៉ាឡេស្ទីននេះឱកាសបំពេញទស្សនកិច្ចនៅថ្ងៃនេះដែរប៉ុន្តែសម្រាប់ពេលនេះសភាពប្រធានាធ
ចូលចាសន្តិភាពនឹងគ្នាឡើងវិញអាចដំណើរការបាននិងដើម្បីឲ្យភាគីទាំងពីរចេះមានកិច្ចសន្យានិងចាត់វិធានការប្រកបដោយទំនុកចិត្តរវាងគ្នាទៅវិញទៅមករដ្ឋាភិបាលលោកត្រាំកំពុងតែមានកិច្ចពិភាក្សាល្អជាមួយនឹងភាគីទាំងពីរហើយហើយយើងមិនតសកម្មភាពនេះតទៅទៀតនេះបើសិនជាតាមអ្វីប្រភពព័ត៌មានដែលយើងទទួលបានហើយលទ្ធផលវិជ្ជមានដំបូងក៏ចាប់ផ្ដើម
ដោយរដ្ឋាភិបាលអ៊ីស្រាអែលបានអនុម័តការពីល្ងាចថ្ងៃអាទិត្យសាមញ្ញសព្វ័នពិធានការមួយខ្សែដើម្បីសម្រួលដល់ជីវភាពរបស់ប្រជាជន ប៉ាឡេស្ទីនទៅតាមសំណើរបស់លោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំគឺអនុម័តមុនពេលដែលលោកត្រាំអញ្ជើញមកដល់អ៊ីស្រាអែលតែមួយថ្ងៃវិធានការនេះអាមេរិកចាត់ទុកថាវាគឺជាចំណែកមួយនៃការស្ដារទំនុកចិត្តគ្នាមុននឹងឈានដល់ការចរចាសន្តិភាពអរគុណសុកមែងចំពោះបទអន្តរកម្មនៅថ្ងៃនេះ ថ្ងៃដំបូងនៃការឃោសនាបោះឆ្នោតឃុំសង្កាត់ពលរដ្ឋរស់នៅក្នុងសង្កាត់មួយចំនួននៅក្នុងរាជធានីភ្នំពេញយល់ថាហាក់ដូចជាស្ងប់ស្ងាត់ដូចជាថ្ងៃធម្មតាដែរស្ងប់ស្ងាត់ដោយសារតែពលរដ្ឋខ្លះមិនបានឃើញក្បួនឃោសនារបស់គណៈបដិយោបាយតទៅសោះខណៈពលរដ្ឋខ្លះបានប្រទះឃើញតែគណៈបដិយោបាយពីរប៉ុណ្ណោះមានក្បួនឃោសនាបោះឆ្នោតនៅក្នុងសង្កាត់របស់ពួកគាត់នៅពេញមួយថ្ងៃទី1នោះ ប៉ុន្តែនៅលើបណ្ដាញសង្គមFacebookវិញគណៈបដិយោបាយនិងសកម្មជនឃោសនាបោះឆ្នោតបានផ្ដើមផ្សព្វផ្សាយជារូបថតនិងវីដេអូពេញបណ្ដាញសង្គមដែលមានប្រជាប្រិយភាពមួយនេះតាំងតែពីព្រលឹមបន្តដល់យប់សូមអញ្ជើញស្ដាប់បទយកការបស់សេសុភ័ក្រដែលជាការចាក់ផ្សាយឡើងវិញ ថ្ងៃសៅរ៍នេះគឺជាថ្ងៃដំបូងនៃយុទ្ធនាការឃោសនាបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4នៅរាជធានីភ្នំពេញគណៈបកប្រជាជនកម្ពុជាបានរៀបចំពិធីបើកយុទ្ធនាការឃោសនាបោះឆ្នោតនៅកោះពេជ្រទឹកដីស៊ីវិល័យដោយគ្មានវត្តមានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជានោះទេក៏ប៉ុន្តែលោកសាយឈុំអនុប្រធានគណៈបកគឺជាអធិបតីក្នុងពិធីនេះបន្ទាប់ពីថ្លែងបញ្ចប់សារនយោបាយទៅកា
ដែលមានលក្ខណៈសម្បត្តិដូចគ្នាក្នុងពេលដែលមានការប្រកាសប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាដែលមានលក្ខណៈសម្បត្តិដូចគ្នាក្នុងពេលដែលមានការប្រកាសប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាដែលមានលក្ខណៈសម្បត្តិដូចគ្នាក្នុងពេលដែលមានការប្រកាសប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាដែលមានលក្ខណៈសម្បត្តិដូចគ្នាក្នុងពេលដែលមានការប្រកាសប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាដែលមានលក្ខណៈសម្បត្តិដូចគ្នាក្នុងពេល
គណៈសកម្មជនគណៈបកប្រជាជនកម្ពុជារសាភាពស្ងៀមស្ងាត់គេលើកតែសម្រាប់ឃោសនារបស់គណៈបកសង្គមជាតិប៉ុណ្ណោះក្នុងប៉ុន្មាននាទីដល់តានតឹងនោះនៅចុងក្បួនរយន្តទ្រង់របស់គណៈបកប្រជាជនកម្ពុជាស្រាប់តែមានសកម្មជនបកសង្គមជាតិម្នាក់សូមប៉ះដៃសកម្មជនគណៈបកប្រជាជនកម្ពុជាម្នាក់ទៀតហើយថតសែលហ្វី ប៉ុន្តែបជានៅរាជធានីភ្នំពេញមានត្រឹមតែគណៈបកនយោបាយ 6ក្នុងចំណោមដល់ពីគណៈបកដែលចោះឈ្មោះប្រជែងតំណែងក្រុមប្រឹក្សាទាំង 105សង្កាត់ក៏ដោយក៏នៅថ្ងៃទី 1នៃការឃោសនាពលរដ្ឋរស់នៅក្នុងសង្កាត់មួយចំនួនក្នុងរាជធានីភ្នំពេញបានអះអាងថាពួកគាត់មិនបានឃើញក្បួនឃោសនារបស់គណៈបកនយោបាយឆ្លងកាត់មុខផ្ទះតរតែសោះខណៈដែលពលរដ្ឋខ្លះបានប្រទះឃើញតែគណៈបកនយោបាយ 2ប៉ុណ្ណោះមានក្បួនឃោសនានៅក្នុងសង្កាត់រប
ក្រោមបានប្រទះឃើញតែក្បួនឃោសនារបស់គណៈបកនយោបាយហើយឆ្លងកាត់មុខផ្ទះតែពីរប៉ុណ្ណោះអត់មានអីគ្លៅមានតកង់ 3 ខោស្នាចឹងឡោនកាលមុនខ្ញុំនៅស្រុកនៅស្រុកមានក្បួនទូជូនដែលឃើញច្រើនហើយតែលើកទី1ដែរឡានច្រើនហើយប្រហែលជាពូនភ្រាំហើយអ្នកដែរណាតែប៉ុន្មានខ្ញុំគិតប្រឡានច្រើនហ្នឹងបងឡានទីជាងម៉ូតូហ្នឹងម៉ូតូច្រើនហ្មងទុកទុកគោច្រើនហើយមានកណៈបាក់ទីទីកាត់ដែរអត់មានហ្មងឃើញគេហាយចឹងមិនដែរបង Nhà rắm thật vãi, khơi chơi chơi chơi, ưu ô ô chơi mơ cái gì vãi.
អ្នកស្រីម៉ៅវ័យ25ឆ្នាំរស់នៅកោះក្របីតែប្រកបរបរលក់ផ្កាម៉ាលីនៅស្តុកចំការមនបានបញ្ជាក់ថាតាំងពីព្រឹកម៉ោង5រហូតដល់ល្ងាចថ្ងៃសៅរ៍មានត្រឹមតែ4ខោស្នាគណៈបកនយោបាយតែ២ប៉ុណ្ណោះឆ្លងកាត់មានឡានទេម៉ូតូអញ្ចឹងណាគ្នាឡានក្រេគេដឹកអញ្ចឹងមនុស្សឆ្លងអញ្ចឹងណាវាអត់បីអញ្ចឹងណាបើកណបៈសង្គ្រោះជាតិខ្ញុំឃើញគេមានដាក់ចម្រៀង ពីខាងស្វាមពើទៅកោះពេជ្រចូលកណបាំងធូរជាតិទូរជាតិពីកោះពេជ្រទៅខាងស្វាមពើវិញវាត្រឡប់ទៅវិញគេជីចោះជីឡើងតែបងប៉ាក់មិញបងលក់នៅនឹងហោដែរចាខ្ញុំលក់នឹងពីម៉ោង 5 ដល់ម៉ោង 5 តែខ្ញុំសម្រាប់ពីព្រឹកម៉ោងមានគេកុសណានៅកោះកបិលពេលមេប្រឡងមានប្រឡងគឺគេជុំគឺជុំជុំគ្នាដែរថាជាងស្រាញ់ណាណាគេទៅជុំគ្នាចឹងណាគេជុំម៉ូតូជុំឡានគ្នាចឹងនេះសិក្សាបាទចាមានកុសណាស្ដាប់មានមីក្រូនេះហ៎ថ
ហើយតํานែឯងហ្នឹងខ្ញុំគ្រូជាតិតែឯងគាត់ហើយមានឃើញថាប៉ះទូទូអីផ្សេងទៀតហ្នឹងអត់មានទេអត់តាន់មានឃើញដាក់មេក្រូចឹងឃើញអីហ្នឹងស្ងាត់ហើយបើមិនលេងចាក់មេក្រូច្រើនរំខានដែរចំណែកពលរដ្ឋរស់នៅក្នុងសង្កាត់ទឹកឡោក 3 អ្នកស្រីមេសុខីវ័យ 43ឆ្នាំវិញបានប្រកាសឃើញតែក្បួនឃោសនារបស់គណៈបកនយោបាយតែមួយប៉ុណ្ណោះបើគេចែកបងគិតថារំខានឬក៏សបាយគិតថារំខានខ្លះសបាយខ្លះដូចខ្ញុំនិយាយមិនអញ្ចឹង ពលរដ្ឋមូលដ្ឋានមិនសូវបានឃើញក្បួនឃោសនាបោះឆ្នោតក្នុងថ្ងៃទី1គឺស្របពេលដែលសាលារាជធានីភ្នំពេញការពីថ្ងៃទី23មេសាបានចេញបំរាមរាល់ការឃោសនារបស់គណៈបកនយោបាយគឺមិនឲ្យឆ្លងកាត់មហាវិថីសំខាន់សំខាន់មួយចំនួនរួមទាំងមិនឲ្យជួបជុំនៅតាមទីសាធារណៈទីប្រជុំជននិងផ្សារធំៗចំនួន 6នៅទីក្រុងភ្នំពេញលោកបារាំងអន្តរជាតិ RFI នៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដាន